ស្បែកជើងប៉ូលីសស្រីប្រភេទមន្ត្រីតម្លៃដើម80000រៀលបញ្ចុះតម្លៃនៅសល់ត្រឹមតែ50000រៀលតែប៉ុណ្ណោះប្រភេទឧត្តមសេនីយ៍តម្លៃដើម140,000រៀលបញ្ចុះតម្លៃនៅសល់ត្រឹមតែ80000រៀលតែប៉ុណ្ណោះជារៀងរាល់ថ្ងៃប៉ូលីសស្រីត្រូវមានភាពស្វាហាប់ក្នុងការបំពេញការងារប្រឈមជាមួយនឹងបញ្ហាប្លែកៗជាច្រើនដើម្បីបម្រើប្រយោជន៍ដល់ប្រជាពលរដ្ឋដូចនេះបងអូនសូមណែនាំជំនួយការពិសេសក្នុងការបំពេញភារកិច្ចប្រចាំថ្ងៃគឺស្បែកជើងប៉ូលីសស្រីដែលខាងបងអូនមានពីរប្រភេទស្បែកជើងប៉ូលីសស្រីប្រភេទមន្ត្រីតម្លៃដើម80000រៀលបញ្ចុះតម្លៃនៅសល់ត្រឹមតែ50000រៀលតែប៉ុណ្ណោះប្រភេទឧត្តមសេនីយ៍តម្លៃដើម140,000រៀលបញ្ចុះតម្លៃនៅសល់ត្រឹមតែ80000រៀលតែប៉ុណ្ណោះផលិតពីស្បែកសុទ្ធកែង4.5សង់ទីម៉ែត្រមានបាតក្រេបជួយសម្រួលក្នុងការដើរស័ក្តិសមបំផុតសម្រាប់ការបំពេញការងារប្រចាំថ្ងៃអាចពាក់បានទាំងកម្មវិធីផ្លូវការនិងពេលចុះមូលដ្ឋានផ្សេងៗម៉ូដស្អាតផ្នែកដេរផ្ចិតផ្ចង់ទាន់សម័យមានគ្រប់ទំហំពី size 36ដល់44ថែមទាំងជាផលិតផល brand របស់ខ្មែរទៀតផងសម្រាប់បងបងដែលត្រូវការចង់បានអាចទាក់ទងទិញតាមរយៈ Facebook Page ឬ Telegram ដែលបានដាក់នៅលើវីដេអូនេះបានណាអរគុណ។